ជាមួយនឹងកម្មវិធីគុនខ្មែរសុភ័យគាត់បានបង្ហោះថានាមាសខេត្តបន្ទាយមានជ័យឃីមបូរ៉ាបានចុះហត្ថលេខាទទួលការប្រកួតម៉ារ៉ាតុងរួចរាល់ហើយនាថ្ងៃទី1ខែមិថុនាឆ្នាំ2006ជាមួយនឹងកម្មវិធីគុនខ្មែរសុភ័យនៅក្នុងប្រភេទទម្ងន់62.3គីឡូក្រាមលេតវេតនៅទីក្រុងបុកដូប្រទេសបារាំងហើយការប្រកួតនេះផងដែរគឺជាការប្រកួតលក្ខណៈម៉ារ៉ាតុងបងប្អូនអញ្ចឹងមានបេក្ខភាពរបស់កម្ពុជាយើងនឹងតាមការបង្ហោះរបស់លោកគ